ក្រុមសិល្បៈវត្តកោស្លាសូមជូននូវកម្មវិធីសិល្បៈរួមមានដូចតទៅបទទី1របាំជូនពរបទទី2របាំកោត្រឡប់បទទី3បទចម្រៀងពងសាវតាខ្មែរសូមនិមន្តនឹងអញ្ជើញអង្គពិធីនិយាយទស្សនាដូចតទៅសូមអញ្ជើញបទទី1របាំជូនពរTôi cho rộng thở cắt lại chắc được cảm ơn thì ta là một kho luôn là một kho bằng
sao kia sao tình tình bia ơi anh biết sao kia sống tình dengan sama cing mampuan orang serai kurang kesenangan kapal itu dia akan dapat hal yang ada serai
បទទី2សូមអញ្ជើញក្រុមរបាំសិល្បៈរបាំកោះត្រឡោក Tôi bấm có tờ lọc. Ê, cho. Mai. Mai. Ê. Quay đi, ơi. Cái này đó. Ta chơi một ơi.
សូមអរគុណពលរដ្ឋដែលបានសម្ដែងដើម្បីបន្តនៅកម្មវិធីសូមអញ្ជើញក្រុមសូត្របាបកំណាព្យក្រុមសាវតាខ្មែរ đi lên cha ở bà cha mình vui vẻ đi cha vui vẻ nào mình cha thôi em ơi dẹp thiên hàng có anh vui vẻ mà nó quạt không á có anh đừng nói nó quạt vui vẻ cái lịch muối cặn nó lịch muối cặnคนกูมาอะไรนะทำมาศึกษาเทียบคนกับผมแต่มาตอนหลังสดหนูบอดของสาวนาทำไมเป็นหนึ่งจิตคุณเลยตอนนึงมีบริษัทเกียรติสนับThank you.
អង្គពិធីនាទីគោរពកន្លងមកអង្គពិធីបានឃោសនានៅនាទីសិល្បៈសម្ដែងដោយក្រុមសិល្បៈវត្តក្រស្លាក្រុមការអនុញ្ញាតឬគ្រប់គ្រងអំពីព្រះឧបជាប្រជាអធិការវត្តក្រស្លាកម្មវិធីសិល្បៈអំណរពិធីប្រកាសលទ្ធផលនាពេលនេះក៏សូមបញ្ចប់តែប៉ុណ្ណា សូមជម្រាបមកដល់សាទរខ្លាំងៗនេះទីតាំងនៅស្លើពេកហើយតម្រាំបរោបាននេះក៏និយាយស្រួលយ៉ាងលំណាហើយសូមអញ្ជើញពួកកូនក្រុមប្របានជូនបោះដល់អាចារ្យលើហើយបតើប្រកាសខាងក្រោមដល់ត្រួតទៅទេបានហើយទៅបតើប្រាំប្រកាសខាងក្រោមហើយតម្រាំតែការកំណត់ហ្នឹង bạn đấy cái nhóm đó và phải có thì mình sẽ phổ tôiแต่tôiเลยการยูการยูไอ้ที่คือนะเราประกอบประไปไอ้ประกอบใส่เกียร์ไปเยอะสัดส่วนประกอบมาหรือว่าจันทราจะออกเดียวผมง่ายเกียร์รางวัลเดี๋ยวจะจัดตัดเป็นตัวsakit berarti sakit bapak satu yang berarti bapak satu acara daya lalu lantak ini hai buat tôi đã có tập luyện kế tàu luyện bạc số đấy bạc đôi hai tập luôn vui được rồi đủ sao đi ya tăng khỏe rồi đã ketika ada kaitan internet dalam dia bakal
แล้วขอบคุณอาจารย์พร้อมพิธีการในพิธีร่วมอารมณ์ที่คนกระทำมาในวันต่างๆพอเยอะในการไปร่วมเราในสมาธิศิลปะในพลังองค์การที่เราไปที่ส่งผลการเรียนสมาธิมาออกไปเพราะเรียนตั้งแต่ทันยากในเรียนสมาธิมาได้ยังเล่นแต่พอไว้ที่หลังปฐมไปในอาจารย์รอบประกอบอาจารย์ที่ไปเรื่องอาการตั้งในส่วนพิธีการในของเราปฏิบัติสมาธิមុននឹងបញ្ចប់យើងខ្ញុំសូមប្រគេនពរព្រះឧបជាព្រះចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងជំនរអង្គពិធីរួមប្រកាសដោយពុទ្ធពរមួយប្រការគឺអាយុវណ្ណៈសុខៈពលៈសូមអរគុណព្រះគុណអរគុណសូមអបអរសាទរសាជាព្រះព្រះព្រះที่ขอที่รู้กันมุกก็รู้กับพ่อที่ขอตั้งมุกก็รู้กับพ่อตั้งแต่รู้สาวรีก็ตั้งมุกก็จัดงานสิ่งทอดนะไอ้เรื่องทีมวยบางคนเล่นปลานั่นเป็นอย่างนั้นเรื่องรอยเทียดจะเป็นชาออกเป็นอย่างนี้สมอ่อนคนปฏิกรสมบูรณ์คนปฏิกรประกอบสมัครเป็นอ่อนยังกรรมวิธีประการนักพากรของอันปฏิบัตินี้ต้องเจียมจุดเราเจียมอันดามโซนของกรมอารักษาในกองพระพระรุ่งโซนปริเกียพระอุทิศนาพระประองค์ไปเกียพระอาจารย์ปริยาจารย์ปริเกียคณะอาจารย์ปริยาจังหวัดศาสนาพระประองค์ทรงประองค์บุคคลเจียมเกียรติยศในวิธีการพระพุทธศาสนาไปเยอะบางตัดตอนในความเป็นที่ขนมอบตั้งเพื่อจะไปดีอาจารย์จะเป็นบางที่โซนของกรมอารักษาในกองพระอุทิศอาจารย์พระประองค์ขนมนาทีที่อาจารย์ปริยาพระประองค์บุคคลเขาในวิธีการพระพุทธศาสนาไปยืนการกับการในความเป็นที่ในส่วนของอันเองครูนักครูพระครูทำอะไรวิธีการกับไปออกคุยเกี่ยวกับกิจกรรมของเราส่วนประวัติไปดำไปกับวิธีกระโดดมาเพื่อประเทศมาปรับปรุงอย่างระลุนเดินประกอบในสัปดาห์อภิการออกไปยมประการนาโซนบางคนมารับประเด็นกันพระอภิญญากิจเสเรื่องการวิธีการทางพุทธศาสนาดำไปพลนาเรื่องกับวิธีกระโดดมาเพื่อประเทศsaya pada menanti sombong kepada Tuhan Imam Praotipanya Kimse Langkah Wedika Praputra Sasana Tabai Jalana dan Kabati Penautan Peretredi Jadi Praotipanya Kimse Langkah Wedika Praputra Sasana Jadiឆ្នាំនឹងដោយសារតែមានរង្វាន់លើកទឹកចិត្តអំពីក្រុមសិល្បៈវត្តកោះស្លាដែលគ្រូពហុសូត្រជាមយាចារ្យរងរង្វាន់ធម្មតាបងប្អូនតាមក្រោយរំទៀតហើយមិននឹងបំរើក៏ទៅចលនានៅកម្មវិធីគឺខ្ញុំបកណាសូមនមស្ការចំពោះប្រជុំ3នៃបរតនត្រ័យដើម្បីក្នុងនោះមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ជាទីបំផុតសូមរំលឹកនៅសុគន្ធធម៌ពុបបុរសពុបនារីគ្រប់សម័យកាលគ្រប់ចំណងដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះឧបជាព្រះចៅអធិការនាវត្តកេតុកសំឡងកងកាលព្រឹកកោះខ្លានិងសូមបង្គំអរិទ្ធថ្វាយថ្វាយបង្គំចំពោះព្រះគ្រូពហុសូត្រព្រះឧទ្ទេសអាចារ្យព្រះករណាព្រះសង្ឃគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងសូមធ្វើសមានចិត្តសួរសុខទុក្ខចំពោះគណៈកម្មការអាចារ្យបង្រៀន
ប្រុសស្រីគ្រប់រូបទាំងអស់ដោយសេចក្តីគោរពនិងសូមធ្វើការស្និទ្ធស្នាលចំពោះបេក្ខកុមារបេក្ខកុមារីជាពិសេសគឺនៅក្នុងបរិយាកាសនេះផងដែរនិងសូមការសួរសុខទុក្ខចំពោះអាណាព្យាបាលនៃបងប្អូនកុមារាកុមារីប្រុសស្រីទាំងអស់ដោយសេចក្តីគោរពអំពីខ្ញុំបកណាអាត្មាភាពអញ្ចឹងនៅក្នុងឱកាសរាត្រីថ្ងៃច័ន្ទ15រោចខែផុតបិទឆ្នាំម្សាញ់សប្តាហ៍ស័កពស2569ត្រូវនៅថ្ងៃទី22ខែកញ្ញាកស2025កម្មវិធីប្រកាសលទ្ធផលថ្នាក់បឋមសិក្សារួមមានទី1នមស្ការបរតនត្រ័យសង្ខេបទី2ថ្លែងហេតុដែលនាំឲ្យកើតកម្មវិធីនិងទី2ចុច1គឺតំណាងដល់គណៈកម្មការនិង3គឺកថាថ្លែងអំណរអគុណនិងការកថាថ្លែងអំណរអគុណចំពោះគ្រូអចិន្ត្រយាចារ្យឬគ្រូអចិន្ត្រៃយ៍ណាទី4គឺអវាទរបស់ព្រះឧបជាប្រជាអធិការទី5កម្មវិធីប្រកាសលទ្ធផលទី6កិច្ចបាំងស្គាល់បញ្ចប់កម្មវិធីរួមទាំងអស់មាន6ចំណុចអញ្ចឹងចំណុចទី1សូមអង្គពិធីរួមទាំងអស់ដើម្បីតាំងចិត្តដិតអារម្មណ៍នមស្ការចំពោះប្រជុំ3នៃបរតនត្រ័យសង្ខេបបែបខ្លីសូមបង្គំរតនាក៏ដូចជាអញ្ជើញដល់លោកគ្រូបណ្ឌិតតាចាបេក្ខកុមារបេក្ខកុមារីទាំងអស់សូមលើកដៃប្រណម្យឡើងដើម្បីធ្វើកិច្ចបត់នមស្ការដូចតទៅលើកដៃឡើងលើកដៃប្រណម្យលើកដៃឡើងលើកដៃឡើងអរគ្នាលើកដៃឡើងហើយចាំសូនណាសូនតាមគ្រូរីកេរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានព្រះភិយអង្គនោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញាយធម៌ទាំងពួងដោយប្រពៃអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចេះសូមខ្លាំងតិចដោយកិរិយានមស្ការចំណុចខទី1បែបសង្ខេបកន្លងផុតទៅគឺដល់ខេត្តទី2ដែលនាំឲ្យកើតកម្មវិធីគឺខនេះគឺខ្ញុំបកណាអានតតែម្ដងដើម្បីជាការថ្លែងហេតុដែលនាំឲ្យកើតនៅកម្មវិធីហើយព្រោះថាតាមយោបល់មតិរបស់ព្រះគ្រូគ្រប់ព្រះអង្គថាកម្មវិធីយើងគឺយើងកាត់បន្ថយពេលវេលាព្រោះថាបងប្អូនគឺវ័យនេះគេហៅថាវ័យតុនស្មារតីឆាប់ងងុយគេងឆាប់ងងុយដេកអញ្ចឹងគឺពេលវេលាយើងទៅតាមនោះដែរមិនធ្វើមិនឲ្យវែងឬមួយក៏ឲ្យខ្លីពេកទេគឺឲ្យល្មមអញ្ចឹងខទី2គឺតម្រូវខ្ញុំបកណាដើម្បីឡើងថ្លែងហេតុដូចតទៅការសិក្សារៀនសូត្រជាការចាំបាច់សម្រាប់មនុស្សរាល់គ្នាពីព្រោះមានតែការសិក្សានេះហើយទើបផ្ដល់ចំណេះចេះដឹងផ្សេងដើម្បីបម្រើការក្នុងជីវិតប្រចាំថ្ងៃម្ល៉េះហើយជាតិសាសនាក៏ដូចជាតិសាសនាក៏តែងតែលើកកម្ពស់និងផ្ដល់តម្លៃទៅលើការសិក្សាជាចម្បងទាំងអស់ដោយឡែកសម្រាប់ជាតិខ្មែរនៃយើងការសិក្សាអក្សរសាស្ត្រភាសាជាតិកាន់តែ
កាន់តែមានតម្លៃកាត់ថ្លៃពំបានដោយអាស្រ័យថាដើម្បីបន្តវត្តមានមកដល់បច្ចុប្បន្នសប្តាហ៍ថ្ងៃនេះក៏ដោយអក្សរសាស្ត្រជាតិត្រូវបានពុទ្ធបុរសពុទ្ធជននៃយើងគ្រប់សម័យកាលតស៊ូបដូរជីវិតការពារនិងរក្សាឲ្យយើងបានសិក្សារៀនសូត្រមកដល់ពេលបច្ចុប្បន្ននេះចំពោះវត្តកោស្លានៃយើងក្រោមការដឹកនាំរបស់ព្រះឧបជាជាព្រះចៅអធិការព្រះអង្គតែងតែយកចិត្តទុកដាក់ដល់វិស័យសិក្សារៀនសូត្របានបើកសាលារៀនតាំងពីថ្នាក់ប្រជាសិក្សារហូតដល់ថ្នាក់ពុទ្ធិកមជ្ឈិមសិក្សាជារៀងរាល់ឆ្នាំមិនដែលខានឡើយជាពិសេសទៅទៀតព្រះអង្គមានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការសិក្សារបស់ក្មួយចៅដែលជាបន្លកថ្មីនៃជាតិពលគឺតែងតែផ្ដល់នូវសេចក្តីស្រឡាញ់ពេញចិត្តនិងលើកទឹកចិត្តបងប្អូនកុមារកុមារីដែលបានមកវត្តសិក្សារៀនសូត្រជាក់ស្ដែងនៅក្នុងឆ្នាំនេះវត្តកោស្លានៃយើងបានបើកថ្នាក់បឋមសិក្សាឬហៅថាប្រជាសិក្សាចំនួន9បន្ទប់ដោយឡែកដោយមានសិស្សប្រមាណជាង234រូបចូលមករៀនសូត្រនិងបានប្រឡងសម្រេចជាស្ថាពរលទ្ធផលនេះបានមកក៏ដោយអាស្រ័យបានការដឹកនាំប្រកបទៅដោយមនសិការៈសេចក្តីស្រឡាញ់ពេញចិត្តចំពោះការសិក្សារៀនសូត្រផ្នែកអក្សរសាស្ត្រភាសាជាតិរបស់ព្រះឧបជាព្រះចៅអធិការក្រោមការជ្រោមជ្រែងឧបត្ថម្ភគាំទ្ររបស់ពុទ្ធបរិស័ទជិតឆ្ងាយនិងទឹកចិត្តស្រឡាញ់អក្សរសាស្ត្រភាសាជាតិរបស់សិស្សានុសិស្សបន្តហើយដើម្បីនឹងប្រកាសលទ្ធផលផ្លែផ្កាកើតឡើងពីការសិក្សាសូត្ររៀនរបស់សិស្សានុសិស្សនិងសូមជូនរង្វាន់លើកទឹកចិត្តបងប្អូនគណៈកម្មការសិក្សាវត្តបានរៀបចំកម្មវិធីប្រកាសលទ្ធផលនេះឡើងទាំងនេះជាពុព្វហេតុនៅក្នុងឱកាសពេលនេះផងដែរនេះគឺជាការលើកឡើងនៃការហេតុដែលនាំឲ្យកើតជាកម្មវិធីប្រកាសលទ្ធផលនៅក្នុងរាត្រីនេះអញ្ចឹងខទី2ថ្លែងហេតុក៏បានបញ្ចប់ទៅដោយសង្ខេបតែខ្លីក្រំជាទីការសម្ដាប់ក៏ដូចជាការយល់ដឹងអំពីពុទ្ធបរិស័ទដែលតែងតែទន្ទឹងរង់ចាំក៏ដូចជាបងប្អូនបេក្ខកុមារីគ្រប់រូបតែងតែទន្ទឹងរង់ចាំឲ្យថាពេលវេលាណាម៉ោងណាថ្ងៃណាមិនដឹងថាលេខ1ឬលេខកន្ទុយជ្រូកទេចេះតែសួរយាយសួរតាណាសួរមីងសួរបងសួរប្អូនថាដល់ណូណាដល់ហើយណាហើយខ្លះទៀតថាគ្រូអើយហៅឲ្យចំឈ្មោះហៅមិនចំឈ្មោះគុណមិនឡើងទេណាហៅឲ្យចំឈ្មោះកុំហៅទៅហៅណាមិនបានទេណាចឹងទៀតអានេះគ្រាន់តែជាការលើកឡើងផ្លុកបន្លែងបន្តិចតែហេតុដែលនាំឲ្យកើតកម្មវិធីចំណុចទី2ក៏បានបញ្ចប់ឈានទៅដល់ចំណុចទី2.1គឺការឡើងតំណាងដល់គណៈកម្មការវត្តខនេះសូមគោរពអញ្ជើញលោកគ្រូបណ្ឌិតតាចានាងភីមគឺសូមគោរពអញ្ជើញលោកគ្រូឡើងដើម្បីតំណាងដល់គណៈកម្មការវត្តសូមគោរពអញ្ជើញចាក់យកលោកគ្រូបណ្ឌិតតាចាហិចងភីមបានឡើងកាន់វិធីការព្រះពុទ្ធសាសនាហើយចាក់យក
ส่งกฎมาสการปกป้องวันปลอดภัยโดยสิ่งใดก็จะทราบหลายเรื่องต่อมาส่งกฎฝ่ายคุมลึกนึกนอกเรายังทันรู้ยังที่ไม่ได้ตาสอบตกรองวิรัตสมณะวิรัตเราวิรัตเรียกสมัยมาเรียกส่งกฎฝ่ายคุมอยู่บ่เป็นคนเราเชียร์คณะเชียร์จาริกาเยาวภาษาของยืนโดยสิ่งใดก็ฝ่ายคุมถึงบ่พระพุทธศาสนาเทศญาธิราธิระก็ต้องพระองค์เนียมดาวภาษาของยืนโดยสิ่งใดก็จะสร้างของในส่งกฎสู่ในสิ่งใดสัมพันธ์กับการกองประวัติศาสตร์ทั้งหลายนับตั้งแต่พิเศษคือคณะกรรมการรามาภิวาทกลุ่มในยืนตามวาสัตวสุการให้นักเมียตาเวลานาเพียบาสัตพร้อมตั้งทรงกรดอนสัตว์ทางใดนะส่วนสตุกรดการโดยสิ่งใดกรดนักรามาถ้าเราจงประการนาจงมานั่นคือถ้าทำได้รวมเป็นกรรมวิธีคณะกรรมการอายุวาระบอกคณะกรรมการโดยฉะนั้นขยมทำไปนั้นเลิกลายหนูปีจำนัดยกระบบคณะกรรมการนี่ยังปีจำนัดข้อติดมือสัสเอาคุณจำปาญาติโยมกับพวกมาได้đang Việt Nam tặng khoe cái mình tặng khoe tặng họ đấy một đại sản nó cứ làm Việt Nam thiệt Việt khoe thiệt anh đấy cứ là riêng theo cái đàn đàn cả học cung này bạn khát không thành chuông phố nói riêng rồi chạy sọc khoe rồi sành ăn sọc khoe trong bàn nói bồn kẹp kẹp sọc khoe phút bọt rồi ăn sau Việt Nam đấy cứ là kẻ ăn cái đó như mình là chuyện đấy Việt Nam bây giờ ở vùng một đại là bỏ xa nó giờ ta kẻ ăn cái đó như mình cho nên ta không phải chuông con mò hay phải chuông mò nó thiệt sót cho ta chuông mò phải tỏi đi đục tổ đục mò hoặc người tại mình cái ta không chuông con mò làm việc sâuไม่จึงแต่ที่บาทรงคณะกรรมการเอาคุณพวกมาได้คือเอาคุณใหญ่ตาตะอ้อเอาคุณนั้นนะโอนก็เข้ามาเรียนมาบังจับจำจับกันบันไดทรงประดามมันติดกันคนพลักจัดการมาคนเจ้าใหญ่ตาพลักดึงได้ว่าถ้าคนที่มาเรียนที่นั่นน่ะไม่ขาดดึงประมาณได้อันจะเรียนก็จะดึงจะพลักได้bởi mình chạy thằng so sáng cái chạy tầm bạc xua cha tung chạy cổ rộng cha tung đi đây nhưng tôi bị riêng lột tọp thôi tôi thả nó ta nhưng mẹ một bị riêng ôi như một bị riêng tại như một bị riêng hay chạy thả nó bằng ông đây bằng tọp cha so và cái con thì cha so nó con thì chạy và đây còn ta thì về bị riêng về mà nam bạn tập phí về khai hay phí về khai riêngมันอ่านไปเลยก่อนนั่นก็ได้ไอ้ยังต้องฝึกขอตาเรียนมันจ้างคือเรียนก็จะได้จะหลายวิธีขอใหม่นั้นใจเรียนปัญหาเนาะวิธีขอใจอ่านอักษรเขาแม่ต้องหมอไปเรียนต้องว่าหมอไปเรียนอักษรเขาแม่ต้องใจต้องว่าน่ะเรียนต้องขอตาจงว่าตาเรียนได้จ้างวันแรกเขาทำไมพระเรียนโอกาสจ้างได้วันแรกมาซ้ำขอบร้อนมาไม่เรียนหลากหลายจ้างให้จำในข้อที่ปีเราช่องบัตรบานยกจัดตุกดักคือบันหักบันเรียนสมนำกรอยบนรถหมอเพียงว่านะผมจ่อละผมชกนำกรอย